ការបងប្រាថ្នាទុយធំតែបានសម្រាប់ដឹកក្តីបំណងបងប្រាថ្នាយិនយូទាំងអស់គ្នា
បាទប្រិមត្តពងឯងប្អូនទូទាសនិជនអស់គ្នាទីនេះនៅបានតានស្នាប់នៅការទូទីនៅក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះបានបញ្ចប់ហើយសូមងាកស្នាប់នៅហោរាសាស្ត្រចាំថ្ងៃទាំង 12 ជាមួយយើងខ្ញុំវិញម្ដងតើនៅក្នុងថ្ងៃនេះរិស័យរបស់លោកអ្នកនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមសម្រាប់ហើយសូមគ្លេចជាពិសពស្ក្រាប់នៅនៅរូបកណ្ដឹងហើយទៅទូបាននៅវីដេអូថ្មីៗរាល់ការទូទីជាមួយយើងខ្ញុំឥឡូវន
បាទបន្តទៅទីនេះជួបម្ដងបងប្អូនទស្សនិកជនអស់គ្នាទៅកើតនៅក្នុងឆ្នាំជួតជោគជ័យរីស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះលោករីស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែនៅតាមភាពជោគជ័យលបផ្សោមួយចំនួនបាទតឡប់មកវិញមិនមានបញ្ហាអ្វីមួយមករាំងស្ទះរ៉ារ៉ូរ៉ល់ការដំណើរការរបស់អស់លោកអ្នកនោះឡើយតែតែនឹងបានភាពជោគជ័យសំណាងល្អសុខស្វា
ការធ្វើដំណើររកស៊ីផលិតទឹកផ្លោកកុផ្លោកកាសក្រៃក៏ទទួលបានផលកំរៃក្រៃនីតិកក្រៅទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះសូមប្រមាណពងខមមិនលេខសំណាងគឺលេខ167ទេណដែលជាលេខសំណាងហុងស៊ុយរបស់លោកអ្នកនៅក្នុងថ្ងៃនេះលោកអ្នកនឹងសម្រេចនៅបាននៅភាពជោគជ័យសំណាងល្អទាំងអស់គ្នាតាមដងនៃការទូទីនៅតាមក្បួនហោរាសាស្ត្រទាំងអស់គ្នានៅក្នុងថ្ងៃនេះ បាទជាបន្តមកទីនេះជុំឡាឡូនេដេកើនៅក្នុងឆ្នាំឆ្លូវបាទជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូនបាទបន្តងើបឡើងខ្ពស់ត្រដែតបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះការប្រកបការងារអ្វីតែនៅផ្ដល់ផលល្អនឹងហួយផ្លែផ្កាមកវិញក្រាន់ជាទីពេញចិត្តផងហើយសម្រាប់ថ្ងៃនេះដែរបាទលោកអ្នកចង់ចរចាឬយករឿងសំខាន់អ្វីមួយមកសម្រេចចិត្តជាពេលវេលាប្រប្រៃគូសំហើយចំពោះលោកអ្នកប្រកបមុខរបររកស៊ីជីវិតដូរបើចង់បាទតន់តួយធំ បន្តខុសអ្វីឡើយវាព្រោះផលល្អនឹងហុចមកវិញជានិច្ចហើយការធ្វើដំណើរទីជាថ្ងៃជួបភាពសក្តិសមនៃសំមួយដងរេបញ្ញាស្នាប្រស្រីកំឡោះក្រមុំមានការជិលឿនទៅមុខនិងមានភាពស្រស់ស្រាយផ្អែមល្ហែមឡើយចំពោះគ្នាប្រភ័យមិនមានបញ្ហាអ្វីវិញបាទមករាំងស្ទះរ៉ារ៉ូរ៉ល់ការដំណើរការការងាររបស់លោកអ្នកនោះទេហើយសូមលោកអ្នកខមមិនលេខសំណាងគឺលេខ994កែវសិប9ណែជាលេខសំណាងហុងស៊ុយទាំងអស់គ្នា បាទជាបន្តមកទីនេះជុំណាឡូនេដេកើនៅក្នុងឆ្នាំខាលជោគជ័យតារិស័យនៅក្នុងថ្ងៃនេះបានងើបឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌួងរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់បន្តទៀតដូច្នេះហើយលោកអ្នកធ្វើអ្វីតែនៅបានភាពជោគជ័យសំណាងល្អសុខស្វាត់ភាពទាំងអស់គ្នាតែម្ដងមិនមានបញ្ហាអ្វីមួយបានមករាំងស្ទះរ៉ារ៉ូរ៉ល់ការដំណើរការរបស់លោកនេះនោះឡើយតែបានភាពជោគជ័យសំណាងល្អទាំងអស់គ្នាហើយការធ្វើដំណើរ ទីជាទីឆ្ងាយជួបតែស្រីសុខសឹមសាន់ដូចសំមួយដងហើយចំពោះឯសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីបាត់កំឡោះក្រមុំឬពូម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រប្រៃមានបញ្ហាអ្វីៗបានមករាំងស្ទះរ៉ារ៉ូរ៉ល់ការដំណើរការរបស់អស់លោកអ្នកនោះទេតែមានភាពជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងនៅក្នុងថ្ងៃនេះហើយបើមានស្រត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងសូមឲ្យវិញ្ញាបើមានអ្នកណា
Hãy xôm rục nè, cảm ơn lấy xâm năng cứ lấy bàm buôn rồi cao sắp bàm bay tên hạt đây chỉ lấy xâm năng hồng suy rồi bỏ hò lúc nè để cơ nó còn chạm khao xôm mà nó phịp chục chết tương ọc nè. Bà bà tò mà tiết tên hạt chung mà nó lâu nè để cơ nó còn chạm thó. Chứ chỉ ta để xây rồi bỏ bộ mạng bộ bà nó còn thẳng nè khơi anh ta sở rột chô bà nó còn thẳng nè đu để xây rồi bỏ hò lúc nè bàn lại sở rột chôm là hơi lúc nè thua vầy muối. Bạn mình sâu bạn sẽ lại tốt đôi sắc đây bà thân nụ tê tài mà phiếp chục chây xâm nàng lo bạc sọc sọ đập hiếp mùi chùm nuôn tà lòng với nhu rò cá nghi râm bò hà lũ nè tài bà nọ. Hơi rìa ca thu đầm nào tì chất tì chăng á chụp tài sạch đây sọc xem xa nơi xâm mùi đón. Chùm phú ai xâm phó nằm phiếp xa nè bà sạch gầm lạc cơm mông nằm miên phiếp sạch sạch phai mùi hàm lòi chùm phúc nè bà bây mà miên bà nhà vầy vầy mùa rè xe rò ca râm nào ca râm bò hà lũ nè nụ lời. Hơi xôm lũ nè. Cảm ơn lấy xâm năng cứ lấy bát mà rồi học sắp phẩm bay đây cho lấy xâm năng hồng xuôi luôn nè thua vầy vầy nâng bàn học hiệp chục cháy. Lo bà sao rồi càng nghe rồi bỏ luôn nè nâng bàn hiệp chục cháy từng học nè tèm bà đoàn nó có nốt thay nè. Bà bà tao mà tiết tiên chung nà là luôn nè đề cao nó còn chạm rộng. Chú chị ta để xây nó còn thay nè khơi anh ta sở rột chô bà nó còn thay nè. Nó để xây rồi bỏ luôn nè bàn sẽ sở rột chôm là hơi luôn nè thua vầy mùi mình sâu cho lại tốp đôi. Và sắc đây bà thân nụ tê, tay nàm phiếp chục chây xin nàng lo sắc sắc đập hiếp bà tăng ọc nê mùi chùm nuôn mà tà lọ mà vây mà miền phanh hà vầy mùi. Và thông đôm rèng sẽ rò kè đầm nà kè rò bọc ở lô nên nụ tê, tay nàm phiếp chục chây kẹt cóp. Lo kron như tì kọc nào tăng ọc nê. Ai kẹt vừa đầm nà nè kè rọc xí,
ទីជាទីឆ្ងាយមិនថាផ្លោតទឹកផ្លោកកោផ្លោកកាសក្តីក៏ទទួលបាននៅផលកម្រៃហើយក្រាន់យីទីពេញចិត្តផងហើយរីឯការរកស៊ីត្រូវតែប្រឹងប្រែងបន្តការងារទៅមុខទៀតទៅប្រសើរហើយនៅក្នុងថ្ងៃនេះសូមអរលោកអ្នកខមមិនលេខសំណាងបាទគឺលេខ 777 ដែលជាលេខសំណាងហុងស៊ុយប្រកបការងារអ្វីៗនៅបានផលល្អគួរយីទីពេញចិត្តបាទបន្តមកទៀតទីណាជុំដល់អរលោកនេះដែលកើតនៅក្នុងឆ្នាំម្សាញ់ជោគជ័យតារិស័យនៅក្នុងថ្ងៃនេះសូមអរលោកអ្នកបារិស័យល្អជាមួយភ្ញុំនៅក្នុងថ្ងៃនេះរួចរិស័យបានល្អជាមួយភ្ញុំនៅឆ្នាំលោកអ្នកធ្វើអ្វីនៅបានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអ្វីមួយមានបាទនាំការរាំងស្ទះរាល់ការងារនោះទេតែបានភាពជោគជ័យក៏កបល្អក្រាន់
ក្នុងឆ្នាំនេះ បាទជាបន្តមកទៀតជុំដល់អលូនីដែលកើតនៅក្នុងឆ្នាំមីចុចចិត្តរិស័យនៅក្នុងថ្ងៃនេះឃើញថាឡជាមួយភ្យុំបាទនៅក្នុងថ្ងៃនេះឌូរិស័យរបស់អលូនីបានឡជាមួយភ្យុំដូច្នេះលោកអ្នកធ្វើអ្វីតែមកភ្យុំជ័យឡផ្សោមួយចំនួនរកការងាររបស់អលូនីតែមកភ្យុំជ័យឡផ្សោទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃនេះការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសុំមួយដងមានបញ្ហាអ្វីមួយបានមិនរាំងស្ទះរកការងារនោះទេតែម
ដែលជាលេខសំណាងហុងស៊ុយរកស៊ីបានផ្ទួនផ្ទួននៅលទ្ធផលប្រសើរទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះផងដែរសូមជូនពរបានជោគជ័យទាំងអស់គ្នាបាទប្រិយមិត្តបងប្អូនទូទាំងសនិជនទាំងអស់គ្នាបន្តមកទៀតជុំដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំថ្មីចុះគិតតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះ ទូរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីនឹងបានអភិបជោគជ័យឡបផ្សើបានមួយចំនួនទឡំអ្វីរាល់ការបំពេញការងារនិងការបកបកការងារផ្សេងៗក៏ទទួលបាននូវលទ្ធផលល្អគួរឲ្យទីពេញចិត្តផងហើយនៅក្នុងថ្ងៃនេះលោកអ្នករកស៊ីផ្លត់ទឹកផ្លត់កោផ្លត់កាសក្តីគឺតែងតែទទួលបានអភិផលកំរៃក្រាន់ជាទីពេញចិត្តមិនថាការធ្វើអ្វីត្រូវតែទទួលបាននូវលទ្ធផលល្អប្រឹងប្រែងបន្តការងារទៅមុខទៀតទៅប្រសើរ ហើយរីឯបញ្ញាស្នាប្រស្រ័យកំឡោះក្រមុំពុំមកមកក្តីដែលមានភាពស្រស់ស្រាយបែបផ្លែផ្លែម្លោះចំពោះគ្នាប្រប្រៃមានរឿងរ៉ាវអ្វីៗមកបារាំងស្ទះយាយរកការដំណើរការរបស់អស់លោកអ្នកនោះទេតែមកភាពជោគជ័យទាំងអស់គ្នាហើយសូមលោកអ្នកខមមិនលេខសំណាងគឺលេខ 183ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីនឹងបាននៅភាពជោគជ័យលបផ្សើមួយចំនួនត្រឡប់មកវិញមានបញ្ហារាំងស្ទះរាល់ការដំណើរការរបស់អស់លោកអ្នកលោកនោះឡើយតែងតែនឹងបានភាពជោគជ័យផងដែរ បានបន្តមកទៀតជួបម្ដងឡូនេះដែលកើតនៅក្នុងឆ្នាំបកជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះរួចរិស័យរបស់លោកអ្នកបានស្លាក់ស្រុតចុះម្ល៉ោះហើយលោកអ្នកធ្វើអ្វីមិនសូវបានផលល្អនោះទេក្នុងការកបកាងារត្រូវតែប្រឹងប្រែងមិនថែមកម្លាំងកាយចិត្តបំពេញការងារបន្តទៅមុខទៀតទៅបានជោគជ័យហើយចំណែកឯការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើរយ៉ាងលៀបស្ការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្
ចុះយតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡជាមកខ្ញុំបាននៅក្នុងថ្ងៃនេះដូចរិស័យរបស់លោកអ្នកបានឡជាមកខ្ញុំដូច្នេះលោកអ្នកធ្វើអ្វីតែតាមបានភាពជោគជ័យឡបផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាធំដុំអ្វីមួយមករាំងស្ទះរាល់ការដំណើរការរបស់លោកអ្នកនោះទេតែនៅមានភាពជោគជ័យក៏កប់ឡក្រាន់ទីក៏ក្រៅទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃនេះ ការធ្វើដំណើរទីជិតទីឆ្ងាយជួបតែស្រីសុខសិមសាន់ឬសមួយដងចំពោះឯសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីកំឡោះក្រមុំពុកម៉ែម៉ាយក្តីវិញនោះនឹងមានភាពស្រស់ស្រាយប៉ែមផ្លែមឡចំពោះគ្នាប្រប៉ៃមិនមានរឿងរ៉ាវអ្វីៗហើយមកពៀតបៀនយាយីរៀងស្ទះរាល់ការដំណើរការរបស់អលូនអ្នកនោះទេសូមលោកអ្នកខមមិនលេខសំណាងគឺលេខ 8 8 8ដែលជាលេខសំណាងហុងស៊ុយធ្វើអ្វីៗនឹងបានភាពជោគជ័យទាំងអស់គ្នា
បាទបន្តមកទៀតនេះជុំដល់ប្រមាណបងប្អូនទស្សនិកជនអរគុណដែលកើតនៅក្នុងឆ្នាំចចុចជាតិរិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដូចរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែតាមពីជោគជ័យឡើយសើមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអ្វីមួយបាទមករៀងស្ទះរាល់ការដំណើរការរបស់អស់លោកអ្នកនោះទេតែតាមពីជោគជ័យសំណាងល្អសុខសុវត្ថិភាពដល់គ្នាតែម្ដងហើយនៅក្នុងថ្
ហើយសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីកំឡោះក្រុមមុំពុកម៉ែម៉ាយក្តីដែលមានភាពស្រស់ស្រាយផ្អែមល្ហែមឡើយចំពោះគ្នាប្របិយមានរឿងរ៉ាវវៃវៃបានមកពៀតបៀនយាយីរៀងសេះរកការដំណើរការរបស់អាលូនីនោះទេហើយសូមកុំលេខសំណាងលេខ 2 រសីរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែមានភាពជោគជ័យឡោបសើបាត់មួយចំនួនត្រឡប់មកវិញមិនមានបញ្ហាអ្វីមួយមករះស្ទះរកការដំណើរការរបស់អស់លោកអ្នកនោះទេតែមានភាពជោគជ័យស្នេហ៍ឡោទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសមួយដងចំពោះឯសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីកំឡោះក្រុមមុំពុកម៉ែម៉ាយក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡ
ហើយសំណាងហុងស៊ុយរបស់លោកអ្នកទទួលបានភាពជោគជ័យទាំងអស់គ្នាបាទប្រិមិត្តបងប្អូនទូទាសនិកជនអស់គ្នាដែលបានតាមដានស្ដាប់នៅការទូទានៅនីតិហោរាសាស្ត្រនៃការទូទាឆ្នាំទាំងដល់ពីជាមួយយើងខ្ញុំមកក្នុងថ្ងៃនេះឥឡូវនេះបានបន្តតាមដានស្ដាប់ចប់សពគ្រប់ហើយយើងខ្ញុំសូមបួងសួងទៅដល់គ្រប់ទស្សនៈសិទ្ធផលនៅពួកអ្នកមាននៅក្នុងលោកសូមតាមថែរក្សាលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំងដល់ពីសម្រុកស៊ីមីបានជោ